សួស្តីបងប្អូនអរគ្នាមួយរយៈចុងក្រោយនេះបងប្អូនប្រហែលជាធ្លាប់បានឃើញនៅរូបភាពស្អាតបែបទេសភាពសុខស្រែដូចជាបែបនេះនិងបែបនេះជាដើមចឹងរូបភាពទាំងអស់នោះគឺមិនមែនជារូបភាពពិតនោះទេរូបភាពទាំងអស់នោះគឺជារូបភាពដែលបង្កើតឡើងដោយ AI ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការបង្កើតរូបភាពទាំងអស់នោះនៅក្នុង AI របស់ក្រុមហ៊ុន Google ចឹងចាប់ដើមទាំងអស់គ្នាចឹងបងប្អូនចូលមក browser មួយមកហើយសូមបញ្ជាក់ថា AI នេះគឺអត់មានប្រើ app ទេគឺយើងប្រើ browser នៅលើទូរស័ព្ទក៏ដោយគឺបងប្អូនបើក browser ដើម្បីធ្វើណាអត់មាន app ទេណាសូមបញ្ជាក់ឲ្យហើយចឹងបងប្អូនវាយតាមខ្ញុំមកវាយពាក្យថា image fx អានេះដោយសារតែខ្ញុំធ្លាប់ធ្វើនៅលើហ្នឹងហើយចឹងវាមានហើយចឹងបងប្អូនវាយចឹងមក image fx បន្ទាប់មកបងប្អូនមើលពាក្យ Google Lab ណា Google Lab ហើយ image fx ខាងក្រោមនេះណា lab.google/fx នេះចឹងកន្លែងនេះគឺជាកន្លែងដែលយើងត្រូវសរសេរ prompt ដើម្បីឲ្យវាបង្កើតរូបភាពចឹងក្នុង prompt មួយវាបង្កើតរូបភាពបានចំនួន4ណាហើយយើងចូលមកបងប្អូនត្រូវការ log in ឬក៏ sign up ជាមួយនឹង Gmail account របស់យើងមកចឹងឥឡូវនេះខ្ញុំបង្ហាញអំពីការសរសេរ prompt បន្តិចបើយើងសរសេរក្នុងនេះធម្មតាខ្លីៗអីគីឡូវាអត់ស្អាតរូបភាពចេញមកវាអត់ស្អាតចឹងបងប្អូនចូលមក website មួយទៀតចឹងបងប្អូនវាយពាក្យថា Google AI Studio Google AI Studio អូខេនេះខាងលើមានហើយចឹងពេលដែលចូលមកបងប្អូនមើលដូចគ្នាណាយកពាក្យ Google AI Studio ខាងលើនេះណាអូខេចឹងយើង enter ចឹងកន្លែងនេះជាកន្លែងដែលយើងត្រូវឆាតណាជាមួយនឹង Gemini របស់ Google នេះណាយើងសរសេរ prompt កន្លែងនេះយើងសរសេរអ្វីដែលខ្លីៗបានដែលយើងចង់បានហ្នឹងអញ្ចឹងបន្ទាប់មកវានឹងបង្កើត prompt វែងៗឲ្យយើងដើម្បីបង្កើតរូបភាពបានស្អាតអញ្ចឹងខ្ញុំចាប់ផ្ដើមសរសេរខ្ញុំដាក់ថា con នេះចា3 of Cambodia កន្លែង country size បើសិនជាយើងអត់ដាក់ of Cambodia នេះវាចេញរូបភាពមកវារបៀបថាមិនមែនជារបស់ខ្មែរយើងអញ្ចឹងវាអត់សូវស្អាតអញ្ចឹងទៅអញ្ចឹងខ្ញុំចង់បាននេះវាលស្រែណោះវាលស្រែបន្ថែមវាលស្រែទៀតមកដើម្បីឲ្យច្បាស់លាស់បន្តិចបន្ទាប់មកចង់បានអីគេចង់បានផ្លូវយើងធម្មតាមកបានបន្ទាប់មកខ្ញុំចង់បានទន្លេមួយទៀតខ្ញុំចង់បានដើមត្នោតមិនចង់វិញដើមត្នោតយកដាក់អក្សរ S ឲ្យច្រើនបន្តិចបន្ទាប់មកយកឲ្យទៀតយកគូបន្ថែមគូតិចទៀតប៉ុណ្ណឹងបានហើយកុំឲ្យវែងពេកក៏វាពិបាកបង្កើតដែរបន្ទាប់មកបងប្អូនរ៉ាន់មកចឹងវានឹងចាប់ផ្ដើមបង្កើត prompt ឲ្យយើងហើយ prompt នេះពេលខ្លះវាបង្កើតឲ្យយើងបាន3ណាជួនកាលវាបង្កើតតែមួយទេវាតាមការសរសេររបស់យើងខាងលើនេះដែរចឹងចាំបន្តិចអូខេមកហើយចឹងអានេះបានតែមួយទេបង្កើតបានតែមួយទេចឹងបងប្អូនត្រូវការ copy prompt នេះណា copy ត្រឹមនេះមកនេះ copy ត្រឹមនេះមកបានហើយcopy ទាំងអស់មកក៏បានដែរណា copy ទាំងអស់មកបន្ទាប់មកយកពាក្យថា copy មកបងប្អូនយកមកផាសនៅក្នុងកន្លែងនេះផាសបែកអូខេបន្ទាប់មកបងប្អូនជ្រើសរើសຂະຫນាតរូបភាពរបស់បងប្អូនមកបងប្អូនត្រូវការរូបភាពផ្ដេកអានេះមានផ្ដេកមានបឈរមានរូបភាពបែប4ជ្រុងអីចឹងទៅអញ្ចឹងខ្ញុំយកបែប4ជ្រុងនេះព្រោះបើយើងផុសនៅក្នុង Facebook ភាគច្រើនបងប្អូនឃើញនៅក្នុង Facebook អីគេផុសតែ4ជ្រុងហ្នឹងទេព្រោះគេផុសម្ដងមកអាល់ប៊ុម4សន្លឹកអីចឹងណាអញ្ចឹងខ្ញុំបង្កើតចាំបន្តិចទៅវាអត់យូរប្រហែលទេហើយ prompt នេះយើងអាចយកទៅបង្កើតវីដេអូបានដូចគ្នាណា prompt តែមួយហ្នឹងយើងបង្កើតរូបភាពក៏បានវីដេអូក៏បានអញ្ចឹងឥឡូវខ្ញុំបង្ហាញតែពីការបង្កើតរូបភាពសិនទេចាំវីដេអូក្រោយខ្ញុំបង្ហាញអំពីការបង្កើតវីដេអូអូខេអញ្ចឹងបានហើយបងប្អូនឃើញស្អាតទេនិយាយទៅវាចេញមកវាដូចទេសភាពពិតអញ្ចឹង
វាដូចជាមិនមែន AI ចឹងបងប្អូនមើលអត់ដឹងទេឃើញអត់ប៉ុន្តែបើវីដេអូវាមានកន្លែងខុសឆ្គងច្រើនខ្ញុំសាកតេស្តមើលហើយអញ្ចឹងបងប្អូនមើលមកគឺពិតហ្មងរូបភាពនេះដូចមិនមែន AI ចឹងអញ្ចឹងបងប្អូនអាច save បានទេបងប្អូន download មកងាយស្រួលមែនតើអត់ញ៉ៃញ៉ៃទេបងប្អូន download មកអញ្ចឹងយើងមាន4រូបភាពអានេះបានមួយអាល់ប៊ុមបងប្អូនអាចយកទៅផុសបានឃើញទេអញ្ចឹងណាចឹងបងប្អូនចង់បានអីបងប្អូនទៅសេបន្ថែមទៀតមកដូចខ្ញុំប្រាប់បងប្អូនចឹងមកណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាបងប្អូននឹងយកទៅអនុវត្តហើយនឹងទទួលបាននូវរូបភាពដែលស្អាតដែលបងប្អូនត្រូវការដើម្បីយកទៅផុសនៅក្នុងបណ្ដាញសង្គមឬក៏ទុកប្រើប្រាស់សម្រាប់តម្រូវការផ្សេងអញ្ចឹងអរគុណច្រើនជម្រាបលា